ប្រជាជនកម្ពុជានៅតែជាប់កុនរវាងសត្វខ្លានិងសត្វក្រពើដដែលសង្គ្រាមចេះតែបន្តទៅតាមចង្វាក់នៃរដូវកាលកងទ័ពរបស់វៀតណាមជាម្ចាស់ស្ថានភាពនៅរដូវប្រាំងសង្គ្រាមវាយឆ្មក់របស់ខ្មែរក្រហមបំផ្លិចបំផ្លាញប្រទេសនៅរដូវភ្លៀងសង្គ្រាមនាំឲ្យគេដឹងរឿងហេតុសំខាន់ជាច្រើនប៉ុន្តែវាពុំបាននាំមកនៅការប្រែប្រួលណាមួយជាសំខាន់ឡើយកងទ័ពនៃរណសិរ្សជាតិរំដោះពលរដ្ឋខ្មែរបានពង្រឹងខ្លួនហើយចេញមុខស្នើធ្វើការដោះស្រាយមិនមែនកុម្មុយនីសមួយដែលគួរឲ្យទុកចិត្តរហូតដល់ថ្ងៃពួកវៀតណាមវាយកំទេចមូលដ្ឋាននានារបស់ខ្លួនដែលនៅតាំងនៅក្នុងទឹកដីប្រទេសកម្ពុជានាឆ្នាំ1985ខ្ទេចខ្ទីអស់នឹងពេលដែលពួកមេដឹកនាំរណសិរ្សនេះបានបំផ្លាញចលនាផ្ទាល់របស់ខ្លួនដោយសារចំនួនផ្ទៃក្នុងដែលកើតមានមិនចេះចប់ប្រទេសជាច្រើនដូចជាបារាំងនិងអូស្ត្រាលីបានសាក់លបងដួចផ្ដើមគំនិតខាងផ្នែកការទូតដែរតែត្រូវបរាជ័យមុនពេលចាប់ផ្ដើមធ្វើទៅទៀតបើគិតឲ្យសពទៅភាពស្មើគ្នាខាងកម្លាំងទ័ពក៏មិនសូវមានការប្រែប្រួលប្រមាណដែរកងទ័ពរបស់វៀតណាមចំនួន 150,000 នាក់ដែលកាន់កាប់ប្រទេសកម្ពុជាមានចំនួនច្រើនជាងកងទ័ពរបស់រដ្ឋាភិបាលភ្នំពេញ3ដងនោះក៏គ្មានសមត្ថភាពការពារប្រទេសប្រឆាំងទប់ទល់នឹងពួកប្រៃខ្មែរក្រហមដែរអ្វីបើបានប្រកាសចូលរត្រែតជាផ្លូវការក៏ដោយក៏ពលពតនៅតែបន្តដឹកនាំបញ្ជាលើកងទ័ពរបស់គាត់និងទទួលបានជំនួយមួយយ៉ាងស្ដុកស្ដំពីពួកចិនដដែលក្នុងការសាក់លបងរបស់គាត់ដើម្បីដណ្ដើមយកប្រទេសកម្ពុជាជាថ្មីសង្គ្រាមដើម្បីប្រទេសកម្ពុជានៅតែជាសង្គ្រាមកុម្មុយនីសមួយបណ្ដាប្រទេសនៃសមាគមអាស៊ានបានស្វែងរកដំណោះស្រាយផ្សេងសម្រាប់ធ្វើឲ្យស្ថានភាពប្រែប្រួលដែរដោយជិះមិនរួចពីវិលទៅរកសម្ដេចនរោត្តមសីហនុវិញឡើយនៅថ្ងៃខែមិថុនា1982សម្ដេចសឺនសាននិងពួកខ្មែរក្រហមបានរៀបចំបង្កើតរដ្ឋាភិបាលកម្ពុជាចម្រុះមួយតែមិនសូវបានសម្រេចជោគជ័យប៉ុន្មានឡើយគឺបានតែពន្យាស្ថានភាពតច្រកឲ្យវែងទៅទៀតតែប៉ុណ្ណោះទោះបីជារដ្ឋាភិបាលនេះរក្សាទុកឈ្មោះរបបឧក្រិដ្ឋរបស់ប៉ុលពតក៏ដោយក៏ត្រូវបានទទួលស្គាល់ជារដ្ឋាភិបាលផ្លូវការរបស់កម្ពុជាប្រចាំអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិនានាដែរមួយចំណែកធំគឺដើម្បីរាំងរាមិនឲ្យការកាន់កាប់របស់វៀតណាមលើប្រទេសកម្ពុជាប្រែក្លាយទៅជាព្រឹត្តិការណ៍មួយពេញលក្ខណៈច្បាប់ត្រង់ចំណុចនេះអាស៊ានទទួលបានជោគជ័យលើសមរភូមិការទូតមួយប៉ុន្តែនៅឥណ្ឌូចិននយោបាយផ្នែកការទូតកម្រដោះស្រាយបានអធិការណាផ្សេងខាងនយោបាយឬខាងយោធាណានយោបាយរបស់ក្រុងហាណូយក៏ដូចជានយោបាយរបស់ពួកខ្មែរក្រហមនិងក្រុងប៉េកាំងដែរគឺបង្ហាញឲ្យឃើញផ្លូវតែមួយគត់សម្រាប់ដោះស្រាយបញ្ហាគឺផ្លូវហិង្សាឆ្ពោះទៅរកការប្រើកម្លាំងបាយតែម្ដងអ្វីដែលជារឿងនាំឲ្យវិនិច្ឆ័យអន្តរាយនោះគឺបកពួកនីមួយអួតខ្លួនថាខ្លួនមានបទពិសោធន៍ច្រើនជាងទាំងអស់ជាមួយការបែកខ្ញែងនៃបណ្ដាក្រុមអ្នកជាតិនិយមមិនមែនកុម្មុយនីសទៅជាពួកអ្នកក្រុមបះបោដែលប្រកែកប្រឆ្លោះគ្នាតែគ្នាឯងនោះពួកខ្មែរក្រហមបានធ្វើឲ្យគេទទួលស្គាល់ថាជាកម្លាំងសំខាន់បំផុតដែលកំពុងប្រយុទ្ធតស៊ូទល់នឹងការកាន់កាប់របស់វៀតណាមពួកនេះសុទ្ធតែជាមនុស្សឃោរឃៅដែលបានទទួលអត្ថប្រយោជន៍យ៉ាងច្រើនពីការមិនសប្បាយចិត្តដែលកាន់តែរីកធំឡើងចំពោះនយោបាយកាន់កាប់ទឹកដីរបស់ពួកវៀតណាមនៅកម្ពុជាស្ថានភាពរឹតតែធ្វើឲ្យគេទុញទាល់គំនិតដដែលបើសិនជាគេចាត់ទុកអ្នកកំពុងដឹកនាំប្រទេសកម្ពុជាស្ថិតក្រោមអំណាចវៀតណាមថាជាពួកអតីតយុទ្ធកៈរបស់ប៉ុលពតនោះតាមទស្សនៈមួយចំនួនគេអាចពិនិត្យឃើញថាសង្គ្រាមដើម្បីកម្ពុជាជាការតស៊ូផ្ទៃក្នុងបកមួយពួកកុម្មុយនីសកម្ពុជាមួយក្រុមដឹកនាំដោយអតីតកម្មាភិបាលម្នាក់របស់ភូមិភាគបូព៌ាបណ្ដាសមាជិកនៃជនជាតិភាគតិចមួយបានប្រមូលផ្ដុំបកឡើងវិញក្រោមឈ្មោះថាបកប្រជាជនបដិវត្តកម្ពុជាហើយបានអះអាងថានេះជាបកពិតប្រាកដដែលបង្កើតឡើងកាលពីឆ្នាំ1951ប៉ុលពតបានរៀបរាប់ហាក់ដូចជាមានការភ័ន្តច្រឡំមួយដែលថាអំពើឧក្រិដ្ឋផ្សេងបានកើនឡើងដល់កម្រិតមួយខ្ពស់បំផុតនៅឆ្នាំ1975ក្នុងសកម្មភាពដែលមានការគ្រោងទុកជាមុននេះអំពើឧក្រិដ្ឋធំជាងគេរបស់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យគឺការទម្លាក់ទោសកំហុសទៅលើសមាជិកបកខ្លះដូចជាលោកហ៊ុនសែនរដ្ឋមន្ត្រីការបរទេសបានប្រកាសប្រាប់ខ្ញុំនៅភ្នំពេញកាលពីឆ្នាំ1983ដែរហេតុដូច្នេះហើយបានជាគ្មានការលុបបំបាត់លក្ខណៈផ្ដាច់ការនៃលទ្ធិស្តាលីននិយមនិងលទ្ធិណាស៊ីនិយមតាំងពីមានការចូលឈ្លានពានម្លេះនោះ
សាធារណរដ្ឋប្រជាមានិតកម្ពុជាយល់ឃើញថាអ ுக ្រិតជន2នាក់ជាអ្នកទទួលខុសត្រូវយ៉ាងសំខាន់ចំពោះការសម្លាប់ប្រជាជនឯងគឺប៉ុល ពត និងអៀង សារី បកកុម្មុយនីសដែលអ្នកទាំងពីរដឹកនាំបានលេចឡើងជាអ្នកទទួលរងនៅអំពើអយុត្តិធម៌ពុំមែនជាពេជ្ឈឃាតសម្រាប់ប្រជាជនឯងទេទន្ទឹមនឹងនោះពួកកុម្មុយនីសដែលកំពុងប្រយុទ្ធតស៊ូក្រោមបញ្ជារបស់ប៉ុល ពត បានធ្វើឲ្យភាពមិនច្បាស់លាស់ក្នុងរឿងនេះមានជាបន្តទៅទៀតដោយការប្រកាសជាសាធារណៈក្នុងឆ្នាំ 1981 នៅការរំលាយបកកុម្មុយនីសកម្ពុជាពិតប្រាកដចោលដោយក្នុងរយៈពេលសង្គ្រាមឆ្នាំ 1970 ដល់ 1975 ដែរប៉ុល ពត ចូលចិត្តលាក់ទង់ក្រហមរបស់គាត់ជាងទោះបីជាមានបញ្ហាផ្សេងៗរបស់ខ្លួនទោះជាប្រវត្តិសាស្ត្រខ្លួនប្រកបដោយការស្លាប់ព្រាត់ប្រាសនារីខ្លោចផ្សាអន្តរាយយ៉ាងណាក៏ដោយក៏ប្រទេសកម្ពុជានៅតែជាប្រទេសនៃសោភ័ណភាពនិងឯករាជ្យមិនចំណុះអ្នកណាដដែលហើយសេចក្តីបញ្ចប់ដែលសមស្របជាងគេនោះគឺប្រហែលជាសេចក្តីសង្ខេបមួយនៃប្រវត្តិរឿងរបស់មនុស្សខ្លះក្នុងចំណោមមនុស្សជាច្រើនដែលខ្ញុំបានលើកឡើងនៅក្នុងសៀវភៅនេះឯងកំពូតបានក្លាយទៅជាមនុស្សម្នាក់ក្នុងចំណោមប្រជាជនចំនួន 500,000 នាក់ដែលរត់ភៀសខ្លួនពីប្រទេសរបស់ខ្លួនហើយបានបែកខ្ញែកទៅរស់នៅប្រទេសផ្សេងៗពាសពេញពិភពលោកនៅដំណាច់ឆ្នាំ 1985 ក្នុងចំណោមអ្នកភៀសខ្លួនទាំងអស់នេះមានមនុស្សប្រហែល 200,000 នាក់បានចេញទៅតាំងលំនៅនៅបរទេសចំនួន 130,000 នាក់នៅអាមេរិកខាងជើង 70,000 នាក់នៅអឺរ៉ុប 20,000 នាក់ទៀតរស់នៅតាមជំរំផ្សេងៗរបស់អង្គការសហប្រជាជាតិក្បែរព្រំដែនថៃចំនួនប្រជាជនកម្ពុជាក្នុងបរិមាណមួយច្រើនជាងគេនោះគឺ 235,000 នាក់បានរស់នៅតាមបណ្ដោយព្រំដែនថៃកម្ពុជាដោយគ្មានការទ្រទ្រង់ពីអសបឡើយគ្មានទាំងលក្ខណៈច្បាប់ទទួលសិទ្ធិជាជនភៀសខ្លួនថែមទៀតហើយស្ថិតនៅប្រឡោះកណ្ដាលរវាងពួកអ្នកតស៊ូកម្ពុជានិងកងទ័ពថៃកំពូតជាមនុស្សមានភ័ព្វសំណាងដោយមនុស្សជាច្រើនឯទៀតដែរគាត់បានចាក់ចេញពីប្រទេសកម្ពុជានៅពេលដែលមានការចូលលុកលុយរបស់វៀតណាមហើយបានឆ្លងកាត់ព្រំដែនថៃនៅខែឧសភា 1979 ក្រោយពីបានដើរកាត់ប្រទេសខ្លួនអស់រយៈពេល 4 ខែគាត់និយាយថាការយល់ច្រឡំរបស់ខ្ញុំគឺខ្ញុំបានជឿថាគេច្បាស់ជាទទួលរាក់ទាក់ខ្ញុំដោយសុទ្ធចិត្តមិនខានខ្ញុំគិតថាពិភពលោកខាងក្រៅនឹងបង្ហាញសមានចិត្តចំពោះយើងផងដែរដោយភ័ព្វល្អស្ថានទូតប្រទេសកាណាដាបានយល់ព្រមទទួលស្គាល់ខ្ញុំជាជនភៀសខ្លួនពេញច្បាប់ហើយក៏គេមិនត្រូវបានគេរញច្រានឲ្យទៅព្រំដែនមកខាងទៀតឡើយនៅខែមិថុនា 1979 កងទ័ពរបស់ថៃបានបង្ខិតបង្ខំប្រជាជនកម្ពុជា 40,000 នាក់ឲ្យឆ្លងព្រំដែនទៅកាន់កន្លែងមួយប្រកបដោយគ្រោះថ្នាក់យ៉ាងខ្លាំងមនុស្សជាច្រើនអ្នកត្រូវស្លាប់មិនយូរប៉ុន្មានក្រោយមកសហគមន៍អន្តរជាតិបានណែនាំឲ្យពួកថៃប្រកាន់យកអរិយាប័ត្រមនុស្សធម៌មួយចំពោះពួកអ្នកភៀសខ្លួនកម្ពុជាទាំងអស់ដោយនៅរងចាំដើម្បីចាក់ចេញពីជំរំកំពូតបានស្នើបាននៅសុំបម្រើការជាអ្នកបកប្រែភាសាឲ្យប្រជាជនកម្ពុជាដែលកំពុងស្នើសុំចូលទៅរស់នៅឯសហរដ្ឋអាមេរិកនៅដំណាច់ឆ្នាំ 1979 គាត់បានចេញដំណើរទៅកាន់ប្រទេសកាណាដាដែលចាប់ពីពេលនោះមកគាត់បានចូលធ្វើការជាធនាគាររឹកមានឯកទេសខាងសេដ្ឋកិច្ចអន្តរជាតិគាត់បានជួយគ្រួសារខាងបងប្អូនជីដូនមួយគាត់ឲ្យបានទៅរស់នៅទីក្រុងឡូអង់សេលេសដែរ3 ឆ្នាំហើយដែលគាត់បានទទួលសញ្ជាតិជាកាណាដាស៊ីសុផានិងគ្រួសារម៉ៃស៊ីសុផាស្រីអ្នកថែទាំព្យាបាលជំងឺបានសម្រេចជោគជ័យរកឃើញប្អូនស្រី 2 នាក់និងប្អូនស្រីម្នាក់ដែលរួចផុតពីសេចក្តីស្លាប់នោះឡើងវិញពួកគេបានភៀសខ្លួនទៅប្រទេសថៃហើយនៅខែឧសភា 1980 អ្នកទាំងនេះបានធ្វើការតាក់ទងជាមួយខ្ញុំអ្នកនិពន្ធតាមរយៈអ្នកកវីនិពន្ធម្នាក់ឈ្មោះ Sam Fongton ជាមិត្តម្នាក់ដែលបានផ្ដល់ព័ត៌មានយ៉ាងពេញលេញស្ដីពីសង្គ្រាមនៅកម្ពុជាដូចជារូបខ្ញុំដែរសូមេតប្អូនប្រុសរបស់នាងបានធ្វើជាអ្នកបកប្រែភាសាសម្រាប់កាសែត Washington Post ក្នុងរយៈពេលសង្គ្រាមនេះប្រធានផ្នែកខាងនយោបាយការបរទេសរបស់កាសែតបានបញ្ជូនទូរលេខមួយច្បាប់ទៅឲ្យអាជ្ញាធរនានាដែលមានសមត្ថកិច្ចដើម្បីសុំអនុញ្ញាតឲ្យគ្រួសារម៉ៃបានចេញទៅរស់នៅឯសហរដ្ឋអាមេរិកនៅក្នុង Washington គ្រួសារខ្ញុំជាអ្នកធានាទទួលខុសត្រូវចំពោះបងប្អូនម៉ៃទាំងនេះបុប្ផាប្អូនស្រីម្នាក់ក្នុងចំណោមប្អូនស្រីទាំងពីរបានរៀបការជាមួយរៀមថាញ់ហើយនាងប្រសូតបានកូនស្រីមួយនៅទីក្រុង Washington ដែលនាងបានដាក់ឈ្មោះថាតាវី
คนบองหรือปอนระบทางบ้านรวมตำนายมอกอเมริกมวยปุนิได้เฮาจับไปเป็นนิโตเตอร์สมาชิกครัวซานี้มีจำนวนแต่งออกคือประปีนี้คือมนุษย์เป็นวัยปรำเนะจุ่มตรงมันเนะนังตีรุมันเนะสมัยเฟื่อการในกาเซตวาสิงตันพอขนมบรรดาชนำดำบงได้เกลูในสหรัฐอเมริกบนตัดหมอกกวาดบานตังลุมในโปรตีองเคลวิงได้กวาดรูในจิมวยฟองตนให้กวาดบานโซเซอนุสารณะระบบคลูนในตีนูได้สมาชิกดอติเทียดในครัวซานี้สถานในไอสหรัฐอเมริกได้เฟื่อการเงียจีจานเมาได้ซ้ำประกะเตลกาจูลุมในสถานได้รูในขนมบรรทุบตัวมวยเตียงออกขณีปุเกบ้านเฟื่อเอาสำเร็จในสุบันมวยขนมจำนำสุบันเตียงหลายระบบคลูนได้มีตังปียูหมอกหอยชนำมนมวยปอนปรำบุญรอยปัดสับบุญปุเกบ้านเต็งเตียอัดดอทอมระเบิงระเบิดมวยขนองในจีกรงวาสิงตันได้มีปรำบรรทุบนังซูนจะมาทอมมวยได้ปุเกแปรเอาเตอจีซูนดำหมดแหล่นังประกาศเซ็งตัวเวงพระพุทธศาสนาจีจรันอ๋องบ้านนิมนต์ถึงบรรดาบาทดอกเกหัตทานระบบปุเกขนมจนหลอเป็นนุสี่สุภาโกบานเรียบการจมวยเนี่ยพี่คลุนมาเนี่ยปีสงครามมวยเซ็งเทียดได้ชมูฟรองซีสโกชาเบได้มาปีโปรเตสตาร์บัดเดอร์ปีไข่บรรทบหมอกการรุนเนยขนมเกหัตทานทำไมสี่สุภาบานบังการบานโกนเพราะได้เนียงบานดะปะกะเตเนียมทาโสตรามีในทากะเตบนดัดอุปสมปอนสไลปีไอกษาเซงในตัวแสลงขนมจมปุกปีขยมบันริบรอปีประวัติระบอบบูพาดได้เกสกอลกรอมชมูทาพาดหายหองดาวโดสรองจังปีไอกษาแต่งมูระบกอดได้เมียนในมันโดนคมแข็งตัวแสลงก็ไลนี้บานคลายตะเชียสระมนตีมวยนังเชียบานาไลมวยได้เมียนดำกอสมนมเรื่องระบอบอัดเดเนี่ยตัวจำนวนมวยเหมือนเนี่ยโดยเชียบูพาดจีดามพร้อมแต่ไอกษาประวัติศาสตร์เซงเทียดสไลปีระบบขมายกระโหมสมนมไอกษาแต่งนูรวมซ้อมบานเชียประพบปอดเมียนมวยได้มันอาจกัดไพลบานสไลปีประวัติศาสตร์ระบบขมายกระโหมไอกษาแต่งออนิเมียนกำลังสำคัญสำหรับไอเกริบจอมหลังเวงในการวิวิตแต่งลายได้มีแหลกคณะบอดแบนสมอกสมางนังสมงัดในอัพดอปเตยขนมปะมนนังกราวการชินล้างดอกการอำนาจระบบขลุ่นดังใบโยดังปีประกาศได้ปะบานการกับอำนาจนี้ตามมาชูใบหนานังโบสไลบำพลือปีกาบำพลัดบำพลายโปรเตนิพองก็ปันตายสมนมเรื่องสำหรับประดมหลังนี้เตยบานเพื่อล้างดาวปรองประหยัดนังเปรียบเทียบแต่นังไอกษาประวัติศาสตร์ดอเตยเทียบพองสมนมเรื่องระบบเนี่ยจอบกกมันเนี่ยเมียนพนัยเข้านังพนัยเตยปนขณีจีเบะประวัติดำบงได้โซเซดาวเนี่ยตัวมันเนี่ยจีตูเตยคือจานไตในยัยปรองออกปีดวงจัดปรุงในเป็นนุเนี่ยนู่เนี่ยจอบตัวในแต่ชื่อทาคลูนอาจมีนพอบสำนังเตยเกิดดาวแรงอ้อยมีนเสรีเพียบมึงหายในเปได้เกในยัยรีบรอบปีจีบประตูระบบขลุ่นโดยได้เกส่วนนอมนุเกคอมปรังบองหายอ้อยเคยปีกาเพียบขมิ้นตัวเปย์ระบบขลุ่นหายปะได้แซดเจ้ากาจอดประกันเสียงได้ปูเนี่ยตรูตรากกบานจอดหมกเลยขลุ่นเพียบพองวันต่อมาคลอยปีกาเทอร์ตรนกรรมกากลมเรียมคมไฮประชังนังครัวสานังบรรดาหมดแพะระบอกเกเนี่ยตัวกบรมโจจังหายสารเพียปีอำเภออุกฤษเสียงได้เกปุ่มได้บานโปรปรัตตัวแต่สอนุเสกได้สารเพียบเป็นออสไตล์โซเซจีพีสากแหมเลือกเลงตายเสกได้สารเพียบระบอกเนี่ยตัวบรเตมูจำนวนเจ๋งได้มันใส่มีพอลประยาวข้างประวัติศาสตร์ลาวพีซาได้เนี่ยทางนุปราประมีแหลกคณะมวยเพื่อเอาประชาชนกัมพูชีทนกันดาทนมาชุมปีบะโยบันนะปีปูเวียเตยเตรียมตีในการเจดังมวยข้างพนัยบาซับได้ปุขมายกระหอมบานดับบรรโจในชั่วโมงมนุษย์ปีนังเคลียประโยคเซงพิเศษได้ปุโนสำหรับปราประแต่ระเบียงเคลียเกแต่ปนอโดยในการบอกแพร่เอกสารแตงโนสำหรับประชาชนกัมพูชีเพียรชานคือสังแต่ขมิ้นรัตเพียบเพื่อบานลาวขยมบานไฮดอกเนี่ยสาวเชียวเชียดอเมริกันมาเนี่ยชั่วโมงสเตฟานไฮเดอร์นำไปช่วยบอกแพร่เอกสารมวยเพียรทอมระบบตัวแสลงบนไทม์ปีเลอร์เนี่ยบอกแพร่มาเนี่ยคือขยมบานดอกมกเตมันเนี่ยเทียบสำหรับผู้ตุ่มเพียบสมกสมางในการจอดประกันเสียงนังอัศโซสมงัดระบบปุขมายกระหอมให้เดิบตัวนังดาวิดหาได้บานเสิร์ฟองเกตปีปัญหาสุดมนุษย์ได้บานได้ขยมปราปราในปอดมีนังเอกสารชิจรันได้เกประโมบานในตัวแสลงหายได้อนุญาตไอขยมบานโซเซสุเพอร์นิลังขยมสมพลายเสกได้ดังอคนพองได้จมพูโลกที่โมที่ขาเนอชีในไอกเตอเมริกันมาเนี่ยเทียดข้างปัญหากัมพูชีนังจีสมาชิกภายในกิจการตุดโกบังหางเอาเขินในตักจัตุลีพอดอลไอกษาจีประวัติศาสตร์อย่างจรานบอกเอาขยมได้มีจำนวนมูจำนวนทอมนุ
គឺគាត់ប្រមូលបានមកពីគុកទួលស្លែងដែរខានក៏ជាមនុស្សដ៏កម្រម្នាក់ក្នុងចំណោមមនុស្សកម្រជាច្រើនដែលមានសមត្ថភាពបកប្រែពីភាសាអង់គ្លេសទៅជាភាសាខ្មែរដែលអាចឲ្យគេយល់សេចក្តីបានគឺរឿងពួកកុម្មុយនីសកម្ពុជាជំនួយរបស់ Haider ហើយនិង Khaner មានលក្ខណៈកំណត់សម្រាប់ពីរឿងនេះពីព្រោះគេបានរារាំងខ្ញុំជាច្រើនលើកច្រើនសារមិនឲ្យខ្ញុំធ្វើដំណើរទៅប្រទេសកម្ពុជានិងទាញយកគុណប្រយោជន៍ពីឯកសារផ្សេងៗនៅទួលស្លែងដោយផ្ទាល់ខ្លួនឯងទេរបបរបស់លោកហេងសំរិនបានត្រួតត្រាយ៉ាងប្រយ័ត្នប្រយែងមិនឲ្យអ្នកណាម្នាក់ចូលទៅជិតឯកសារទាំងនោះឡើយចំពោះបញ្ហានេះគេត្រូវធ្វើឲ្យបានសម្រេចនៅការអនុញ្ញាតពិសេសមួយពួកអភិរក្សមណ្ឌលទួលស្លែងបាននិយាយប្រាប់ខ្ញុំជាសម្ងាត់នៅឆ្នាំ1983ថាជាទូទៅប្រទេសប្រជាជនកម្ពុជាពុំដែលបានទទួលការអនុញ្ញាតឲ្យចូលមើលឯកសារទាំងនោះទេហើយថាមានតែជនបរទេសមួយចំនួនប៉ុណ្ណោះដែលគេអនុញ្ញាតឲ្យថតចម្លងឯកសារទាំងនោះបានម្យ៉ាងទៀតការចូលទៅស្រាវជ្រាវឯកសារក៏គេមិនកម្រិតព្រំដែនដែរដោយសារទិដ្ឋាការសុំចូលដែលគេយល់ព្រមផ្ដល់ឲ្យពួកជនបរទេសនោះមានចំនួនតិចតួចណាស់ក្រោយពីការដាក់ពាក្យសុំចូលរបស់ខ្ញុំ2ឆ្នាំខ្ញុំបានទទួលទិដ្ឋាការមួយនៅដំណាច់ឆ្នាំ1980ប៉ុន្តែរដ្ឋាភិបាលរបស់វៀតណាមបានរារាំងការធ្វើដំណើររបស់ខ្ញុំទៀតដោយបដិសេធមិនព្រមឲ្យខ្ញុំឆ្លងកាត់តាមប្រទេសរបស់គេឡើយដែលនៅពេលនោះវាជាផ្លូវតែមួយគត់ដែលអាចទៅដល់ប្រទេសកម្ពុជាបានបន្ទាប់ពីបានសាររើពាក្យសុំរបស់ខ្ញុំឡើងវិញនៅឆ្នាំ1983ខ្ញុំបានទទួលការអនុញ្ញាតទៅកាន់ប្រទេសទាំងពីរប៉ុន្តែតាំងពីពេលនោះមកទិដ្ឋាការផ្សេងបានត្រូវគេច្រានចោលជានិច្ចក៏ប៉ុន្តែឯកសារជាច្រើនដែលខ្ញុំប្រមូលបាននៅឆ្នាំ1983នោះបានអនុញ្ញាតឲ្យខ្ញុំបញ្ចប់សិភៅនេះចប់សពគ្រប់លក្ខណៈជាក់លាក់នៃឯកសារទាំងឡាយនៅទួលស្លែងគឺគ្មានអ្វីធ្វើឲ្យគេសង្ស័យត្រង់ណាមួយឡើយបណ្ដាអ្នកឯកទេសល្បីៗ Haider និង Khaner ក៏បានបញ្ជាក់អះអាងពីភាពតាក់ទងគ្នាយ៉ាងជិតស្និទ្ធរបស់វាជាប្រវត្តិសាស្ត្រនេះដែរហើយក្នុងបទសម្ភាសន៍មួយដែលអៀងសេរីបានអនុញ្ញាតឲ្យខ្ញុំជួបនៅឆ្នាំ1981បងលេខ2របស់ប៉ាបានបញ្ជាក់បំភ្លឺបន្ថែមពីលក្ខណៈពិតនិងសេចក្តីសារភាពជាច្រើនដែលខ្ញុំបានដាក់ជូនគាត់ឲ្យជួយពិនិត្យជាឧទាហរណ៍នឹងការទទួលខុសត្រូវរបស់ពួកខ្មែរក្រហមក្នុងអំពើសាហាវយង់ក្នុងផ្សេងនៅទួលស្លែងរឹតតែបញ្ជាក់យ៉ាងច្បាស់លាស់ថែមទៀតខ្ញុំបានបោះពុម្ពផ្សាយនៅការបញ្ជាក់បំភ្លឺនេះក្នុងអត្ថបទមួយក្រោមចំណងជើងថាបន្ទុកមរណៈរបស់ពួកខ្មែរក្រហមក្នុងកាសែត Washington Post ចេញនៅថ្ងៃទី2សីហា1981សំណុំរឿងរបស់ប៊ូផាតជាតួយ៉ាងគំរូមួយរួមមាន8ចំណែកវែងដែលមានជីវប្រវត្តិខុសៗគ្នា4និងឯកសារផ្សេងទៀត4ស្ដីពីស្ថានភាពនៅភាគឦសានកម្ពុជាមុនសម័យសង្គ្រាមកំហុសខាងសិលធម៌របស់ផាតជាមួយស្រីជាច្រើនអ្នកការធ្វើឃាតមេដឹកនាំបកម្នាក់នៅភូមិភាគឧត្តរក្នុងរយៈពេលសង្គ្រាមនិងសេចក្តីសង្ខេបមួយនៃចម្លើយរបស់ផាតចំពោះសំណួរផ្សេងដែលគេសួរបន្តគ្នាមិនចេះចប់ដោយអ្នកសួរចម្លើយអនាមិកម្នាក់ Haider បានប្រទះឃើញឯកសារនេះនៅទួលស្លែងក្នុងឆ្នាំ1981ហើយគាត់បានបកប្រែសម្រាប់ខ្ញុំនៅឆ្នាំ1982ខ្ញុំបានជ្រើសរើសយកឯកសារនេះពីព្រោះប្រវត្តិរបស់ផាតការងាររបស់គាត់ក្នុងផ្ទៃបកបានផ្ដល់នៅរូបភាពមួយដែលស្ទឹងតែសពគ្រប់នៃសមាជិកបកថ្នាក់មធ្យមម្នាក់ពីព្រោះមុខងារដែលគាត់បានបំពេញជាបន្តបន្ទាប់សុទ្ធតែមានជាប់តាក់ទងជាមួយនឹងពួកមេដឹកនាំជាន់ខ្ពស់មួយចំនួនដូចជាខៀវសំផនអៀងសេរីនិងប៉ុលពតផ្ទាល់ម្យ៉ាងវិញទៀតជោគវាសនារបស់គាត់ក៏ឆ្លុះបញ្ចាំងឲ្យឃើញពីជោគវាសនារបស់ចលនាខ្មែរក្រហមដែរជាក្មេងកំព្រាដែលមានមុខរបរកំពេញកប៉ុកគាត់បានក្លាយទៅជាមេដឹកនាំថ្នាក់តំបន់ដ៏សំខាន់ម្នាក់បន្ទាប់មកបានអន្តរាយជីវិតនៅក្នុងការបោសសម្អាតដ៏ធំមួយក្នុងចំណោមការបោសសម្អាតធំរបស់បកដើម្បីរៀបផ្គុំឡើងវិញនៅប្រវត្តិរបស់ផាតខ្ញុំបានប្រើប្រាស់ព័ត៌មានជាច្រើនដែលមាននៅក្នុងសំណុំរឿងរបស់គាត់ហើយខ្ញុំបានយកព័ត៌មាននេះទៅប្រៀបធៀបនឹងឯកសារផ្សេងទៀតគឺថាព័ត៌មានដែលគេរកឃើញក្នុងសំណុំរឿងផ្សេងទៀតនៅទួលស្លែងឬពីប្រភពផ្សេងមិនមែនកុម្មុយនីសកាលពីចំនួនសេះអនុនិងលន់នល់ក្នុងសំណុំរឿងផ្ទាល់របស់គាត់ជីវប្រវត្តិដំបូងដែលសរសេរដោយដៃរបស់ផាតគឺជាប្រវត្តិមួយមានសារៈសំខាន់ជាទីបំផុតហើយខាងក្រោមនេះគឺជាការបកប្រែមួយដែលផ្ដល់ចំពោះមិត្តអ្នកអាននៅគំរូមួយនៃបណ្ដាជីវប្រវត្តិនិងសេចក្តីសារភាពជាច្រើនដែលបានមកពីទួលស្លែង
នេះគឺជាការបកប្រែបង្ហាញមួយអត្ថបទពេញទាំងស្រុងមានសេចក្តីវែងពេកពុំអាចចុះនៅក្នុងសៀវភៅនេះបានឡើយជីវប្រវត្តិមួយឈ្មោះដើមប៊ូផាតឈ្មោះបដិវត្តហងអាយុ40ឆ្នាំកើតនៅភូមិរមិញស្រុកកោះអណ្ដែតខេត្តតាកែវឈ្មោះឪពុកប៊ូភោកឈ្មោះម្ដាយណប់កៅអ្នកទាំងពីររកស៊ីចិញ្ចឹមជីវិតដោយធ្វើស្រែចម្ការគាត់ទាំងពីរបានស្លាប់តាំងពីខ្ញុំនៅក្មេងនៅឡើយខ្ញុំមិនដែលនឹកស្រមៃឃើញមុខរៀងរូវរបស់គាត់យ៉ាងដូចម្ដេចទេខ្ញុំមានបងប្អូនប្រុសស្រី7នាក់បងស្រីបង្អស់ឈ្មោះថេងឥឡូវនេះគាត់ប្រហែលជាមានអាយុ60ឆ្នាំហើយគិតត្រឹមឆ្នាំ1978ខ្ញុំជាកូនពៅគេបង្អស់ក្រោយពីបាត់បង់ឪពុកម្ដាយរបស់យើងបានរកស៊ីចិញ្ចឹមជីវិតដោយធ្វើស្រែដដែលពីឆ្នាំ1950ដល់1953ខ្ញុំបានរៀនសូត្រនៅក្នុងសាលាមួយនៅកោះអណ្ដែតនៅឆ្នាំ1954ខ្ញុំបានចូលរៀននៅសាលាវត្តគឺវត្តព្រៃមេឡុងខ្ញុំបានសិក្សានៅទីនោះរហូតដល់ថ្នាក់អតិថិដ្ឋានកាលនោះខ្ញុំរស់នៅក្នុងវត្តជាមួយព្រះសង្ឃជាច្រើនអង្គពីឆ្នាំ1955ដល់56ខ្ញុំបានមកបន្តការសិក្សាថ្នាក់អតិថិដ្ឋានទី2នៅសាលាពួរចន្ទង់ស្រុកភ្នំពេញពេលនោះខ្ញុំបានរស់នៅក្រោមអាណាព្យាបាលរបស់បងប្រុសខ្ញុំម្នាក់ឈ្មោះប៊ូតិតជានាយទាហានពាក់ស័ក្តិមួយនៃកងទ័ពឆ័ត្រយូងប្រចាំបន្ទាយពោធិ៍ចន្ទង់ពីឆ្នាំ1956ដល់1959ខ្ញុំសិក្សានៅវិទ្យាល័យឯកជនកម្ពុជាបុត្រក្រុងភ្នំពេញខ្ញុំសូមជម្រាបថាជាការបំពាក់បំពន់របស់ខ្ញុំគឺបដិវត្តបានចាប់ផ្ដើមតាំងពីឆ្នាំ1957មកនៅវិទ្យាល័យឯកជនកម្ពុជាបុត្រខ្ញុំធ្លាប់បានចូលរួមក្នុងសកម្មភាពឃោសនាផ្សេងៗដើម្បីពង្រីកឥទ្ធិពលកាសែតប្រជាជនក្នុងចំណោមកូនសិស្សវិទ្យាល័យជាច្រើនអ្នកខ្ញុំធ្លាប់ទៅកន្លែងការិយាល័យរបស់កាសែតនោះជារឿយៗគេអាចនិយាយបានថាខ្ញុំមិនដែលធ្វើការតាក់ទងជាមួយមជ្ឈដ្ឋានអ្នកចម្រើនជឿនលឿននៃកាសែតទាល់តែសោះនៅចុងឆ្នាំ1959ខ្ញុំបានរត់ចេញពីផ្ទះបងប្រុសរបស់ខ្ញុំប៊ូតិតទាំងកណ្ដាលអត្រាដើម្បីទូរនៅក្នុងការិយាល័យរបស់កាសែតអ្នកសង្កេតការណ៍ដែលក្នុងនោះខ្ញុំបានធ្វើការខាងកំណែអត្ថបទកាសែតដែលគេបោះពុម្ពសាកល្បងដំបូងនៃការងារខាងចែកកាសែតមិនយូរប៉ុន្មានក្រោយមកខ្ញុំបានចូលធ្វើការជាមួយបង្ហាមឈ្មោះបដិវត្តរបស់ខៀវសំផនខ្ញុំត្រូវគេចាប់ខ្លួននិងដាក់គុកព្រមពេលគ្នាជាមួយនឹងអ្នកធ្វើការនៅកាសែត4ផ្សេងទៀតដោយរដ្ឋាភិបាលចំនួននោះនៅពេលខ្ញុំចេញពីគុកនាដើមឆ្នាំ1960ខ្ញុំបានទៅនៅវត្តស្វាយពពែមួយរយៈខ្លីដោយនៅតែធ្វើការតាក់ទងជាមួយបង្ហាមជានិច្ចដែលនៅតែជាមេកោយរបស់ខ្ញុំរហូតនោះខ្ញុំក៏បានក្លាយទៅជាកម្មករសង់ផ្ទះថ្មប៉ុន្តែកិញ្ចបានតាមដានខ្ញុំយ៉ាងប្រកិតខ្ញុំបានកិច្ចខ្លួនទៅរស់នៅជាមួយនឹងព្រះសង្ឃហើយបានរួមចំណែកក្នុងការតែងនិពន្ធសៀវភៅការវែកញែកពីអក្សរសិល្ប៍ជាមួយមិត្តម្នាក់ទៀតយើងបានលក់សិទ្ធិនិពន្ធក្នុងសៀវភៅមួយក្បាលបានចំនួន 3000 រៀលបន្ទាប់មកយើងបែងចែកលុយគ្នានឹងចាយវាយទៅលើរបស់ផ្សេងការស្រាវជ្រាវរបស់ប៉ូលីសសម្ងាត់បានបង្ខំឲ្យគាត់ផ្លាស់ប្ដូរទីលំនៅនិងមុខរបរជាថ្មីម្ដងទៀតខ្ញុំបានជួបខ្ទមស្លឹកមួយនៅក្បែរឃ្លាំងផ្ទុកស្បៀងអាហារនិងគ្រាប់រំសាវរបស់កងទ័ពខេមរៈភូមិន្ទខ្ញុំត្រូវគេនាំចូលឲ្យធ្វើការជាជាងសង់ផ្ទះឈើនៅឆ្នាំ1962កាសែតប្រជាជនបានចេញផ្សាយឡើងវិញហើយខ្ញុំបានទៅធ្វើការជាអ្នកកែអត្ថបទនៅទីនោះម្ដងទៀតនៅឱកាសមហាសន្និបាតពិសេសរបស់បកកុម្មុយនីសអ្នកនិពន្ធនាយករបស់កាសែតបានត្រូវគេចាប់ដាក់គុកនៅអង្គសួនបន្ទាប់ពីគេចេញផ្សាយបានតែមួយលេខអង្គការបានផ្ដល់ប័ណ្ណបញ្ជាឲ្យយើងបញ្ឈប់ការចេញផ្សាយនិងចាប់ធ្វើសកម្មភាពដោយលួចលាក់វិញថ្ងៃមួយខ្ញុំកំពុងស្ថិតនៅក្នុងទីលាក់ខ្លួនមួយជំបានមករកជួបខ្ញុំហើយសួរខ្ញុំថាសមមិត្តអ្នកចង់ចូលបកឬទេនៅចំនួននោះខ្ញុំគ្មានដឹងថាមានអធិភាពនៃបកមួយនៅឡើយទេតែជីមបានពន្យល់ប្រាប់ខ្ញុំពីអត្ថន័យនៃបកជាអ្វីទៅហើយបានស្នើសុំឲ្យខ្ញុំសុំចូលដែរតមកទៀតខ្ញុំបានសរសេរប្រវត្តិរូបពុស្ដាមួយដើម្បីយកទៅជូនថ្នាក់លើពិនិត្យថ្ងៃទី28មេសា1962ខ្ញុំបានត្រូវគេធ្វើពិធីបញ្ចូលបកនៅក្នុងផ្ទះមួយស្ថិតនៅខាងក្រោយមន្ទីរពេទ្យព្រះសង្ឃជាមួយមនុស្សដ៏គួរឲ្យខ្លាចម្នាក់គឺសមិទ្ធយ៉ានិងវីដែលជាអ្នកស្នើបេក្ខភាពរបស់ខ្ញុំនិងអ្នកធានាខ្ញុំម្នាក់ទៀតគឺសមិទ្ធកែវមាស
មនុស្សដែលគួរឲ្យខ្លាចជាពាក្យសម្រាប់ទៅតាមឈ្មោះបណ្ដាសកម្មមិត្តដែលញ៉ាំងឲ្យគេជឿពីអំពើក្បត់របស់ខ្ញុំនៅឆ្នាំ1978យ៉ានឹងកែវមាសបានខ្លាយទៅជាអ្នករងគ្រោះពីការបោសសម្អាតមួយហើយត្រូវបានគេសម្លាប់ចោលទាំងពីរនាក់នៅពាក់កណ្ដាលឆ្នាំ1962សកម្មមិត្តប៉ាងដែលមានបុណ្យស័ក្តិធំបាននាំខ្ញុំទៅរៀនទ្រឹស្ដីជាបន្តទៀតនៅក្នុងផ្ទះដែលស្ថិតនៅខាងក្រោយពេទ្យលោកសង្ឃដដែលដោយមានបងលេខ1ប៉ុលពតជាអ្នកជាគ្រូឧទ្ទេសនាមអ្វីដែលខ្ញុំនៅតែនឹកឃើញកាលនោះគឺមានកូនសិស្សតែប្រមាណអ្នកប៉ុណ្ណោះការរស់នៅទីលាក់ខ្លួនមួយផ្សេងទៀតសកម្មមិត្តយ៉ាបានមកជួបខ្ញុំជាញឹកញាប់ដើម្បីលើកកម្ពស់ជំហរវណ្ណៈរបស់ខ្ញុំក្នុងគោលបំណងធ្វើកុំឲ្យខ្ញុំនឿយណាយក្នុងការរស់នៅរបៀបលាក់ខ្លួននេះគាត់បាននិយាយប្រាប់ខ្ញុំថាខ្ញុំនឹងត្រូវចាក់ចែងទៅកាន់ព្រៃម៉ាគីក្នុងពេលឆាប់ៗនេះហើយបន្ទាប់ពីស្ថិតនៅក្នុងសភាពដោយលាក់ចំនួន10ខែយប់មួយអង្គការបានយកខ្ញុំចេញពីទីនោះនៅចុងឆ្នាំ1962សកម្មមិត្តយ៉ាបានប្រាប់ខ្ញុំឲ្យទៅរងចាំឡានមួយដែលមានលេខសម្គាល់មួយខុសគេនៅខាងជើងវត្តទួលទំពួងតាមពេលម៉ោងកំណត់ទុករំពេចនោះឡានបានមកដល់ភ្លាមដោយមិនដឹងលេចចេញពីទីខាងណាមកខ្ញុំបើកទ្វាររថយន្តហើយបានឃើញបងលេខ1ប៉ុលពតនៅក្នុងនោះដែរដោយបើកបរវិលវិលក្នុងក្រុងភ្នំពេញបណ្ដាគាត់សួរខ្ញុំបណ្ដាថាតើអ្នកឯងប្រកាសជាចង់ចាក់ចេញដាច់ខាតមែនឬបន្ទាប់មកគាត់បានបើកតម្រង់ទៅស្តាតចាស់ហើយបត់ទៅខាងកន្លែងមួយដែលមានសុទ្ធតែគំនរគ្រោះល្អិតគ្រោះអាចផ្កាយហើយយើងបានជួបបងលេខ2អៀងសារីនួនជានៅទីនោះដែរបងលេខ2បានពង្រឹងការសម្រេចចិត្តរបស់ខ្ញុំហើយនាំខ្ញុំចេញទៅជាមួយនឹងនារសាយួនម្នាក់នៅពេលព្រឹកខ្ញុំបានឡើងជិះឡានមួយចេញដំណើរទៅកាន់ក្រុងស្វាយរៀងជាមួយអ្នកមីងម្នាក់បន្ទាប់មកខ្ញុំចាក់ចេញពីស្វាយរៀងតាមរទេះគោមួយគ្រឿងនិងឆ្លងចូលទៅក្នុងប្រទេសវៀតណាមខាងត្បូងខ្ញុំបានធ្វើដំណើរទៅទីស្នាក់ការខាងផ្នែកឃោសនារបស់វៀតកុងទៀតខ្ញុំបានស្ថិតនៅជាមួយពួកវៀតកុងក្នុងរយៈពេលប្រហែល6ខែហើយជួយធ្វើការពួកនោះសម្រាប់ការផ្សាយវិទ្យុជាភាសាខ្មែរបន្ទាប់មកប្រហែលជានៅខែកក្កដា1963ខ្ញុំបានជួបបងលេខ1និងបងលេខ2ដែលបានយកខ្ញុំចេញពីពួកយួនហើយខ្ញុំបានធ្វើដំណើរទៅរស់នៅជាមួយអង្គការយើងដែលនៅពេលនោះរួមមានសមាជិកភាពបងលេខ1បងវ៉ាន់អៀងសារីនិងបងខៀវសុនសេននៅឆ្នាំ1964ខ្ញុំបានរៀបការប្រពន្ធជាកូនស្រីរបស់សកម្មមិត្តសាគីនៅតំបន់វារៀបទៅតាំងនៅខេត្តរតនគិរីវិញបងវ៉ាន់បានចេញដំណើរទៅមុនគេប្រពន្ធរបស់ខ្ញុំដែលមានកូនមួយទៅហើយនោះបានទទួលបញ្ជាឲ្យស្ថិតនៅជាមួយឪពុកនាងក្នុងទីស្នាក់ការចាស់ដែលតាំងនៅក្បែរព្រំដែនសិននៅខែកក្កដាឬខែសីហា1967ខ្ញុំបានចាក់ចេញពីតំបន់វារៀបឆ្ពោះទៅរតនគិរីជាមួយបងលេខ1និងសកម្មមិត្តមួយចំនួនធំផ្សេងទៀតខ្ញុំជាអនុប្រធានការិយាល័យទទួលបន្ទុកខាងអសរសម្ងាត់និងរោងពុំប្រហែលនៅខែកក្កដា1968បងលេខ1បានចាត់ចែងរៀបចំកម្មវិធីសិក្សាបង្ហាត់បង្រៀនក្បួនយោធាលើកដំបូងបង្អស់គាត់ទើបតែបង្ហាញជូនពីកម្មវិធីសិក្សាស្រាប់តែកងទ័ពរបស់លន់នល់តែពេលនោះជាមេបញ្ជាការកងទ័ពរបស់សីហនុចាប់ផ្ដើមធ្វើសកម្មភាពវាយឆ្មក់មួយក្នុងចំណោមការវាយឆ្មក់ជាច្រើនរបស់គាត់ក្នុងសេចក្តីសារភាពនិងជីវប្រវត្តិទាំងឡាយនៅទួលស្លែងសីហនុត្រូវគេញែកដាច់មិននិយាយដល់ឡើយគឺមានតែលន់នល់ទេដែលសន្មតថាជាអ្នកធ្វើការប្រយុទ្ធប្រឆាំងនឹងពួកអ្នកបដិវត្តនោះគឺពុំមែនសម្ដេចទេក្រោយមកបងលេខ1បានបញ្ជូនខ្ញុំទៅវាប្រយុទ្ធជាមួយនឹងសត្រូវនៅវ៉ាន់សៃជាមួយបងខៀវសំផនសុនសេនដែលនឹងក្លាយទៅជាមេបញ្ជាការកងទ័ពខ្មែរក្រហមពីឆ្នាំ1969មកដល់ពេលមានរដ្ឋប្រហារ1970បកបានចាត់តាំងឲ្យខ្ញុំទទួលភារៈខាងបញ្ហាយោធាក្នុងឋានៈជាស្នងការនយោបាយកងអនុសេនាធំមួយដែលកំពុងវាប្រយុទ្ធនឹងសត្រូវនៅបានឡុងខេត្តរតនគិរីប្រហែលជានៅខែសីហា1970បកបានតែងតាំងខ្ញុំជាសមាជិកបកគណៈកម្មាធិការតំបន់103ក្នុងភូមិភាគឧត្តរនៅថ្ងៃ21មេសា1974ពេលដែលបងមុនទទួលមរណភាពបកបានប្រគល់តំបន់របស់គាត់103មកឲ្យខ្ញុំទទួលខុសត្រូវរហូតដល់ចុងឆ្នាំបន្ទាប់មកបកបានបញ្ជូនប្រធានគណៈកម្មាធិការតំបន់ថ្មីម្នាក់ទៀតដោយមានខ្ញុំធ្វើជាលេខាមរណភាពរបស់បងមុនគឺត្រូវគេស្ដីបន្ទោសឲ្យផាត
នៅពេលក្រោយមកទៀតចំពោះការទទួលខុសត្រូវអំពីអំពើកំហុសមួយអ្វីដែលមានតពីសេចក្តីសារភាពដំបូងនោះបានឆ្លងពីជីវប្រវត្តិមួយពិតប្រាកដទៅជាការស៊ើបអង្កេតមួយស្តីពីកំហុសជាយថាហេតុផ្សេងការប្រព្រឹត្តខុសកន្លងមាគ៌ានិងអំពើឧក្រិដ្ឋកម្មផ្ទាល់របស់ផាតល្ងាចម្សិលមិញសមមិត្តដូចខាងផ្នែកសន្តិសុខពិសេសបានប្រកាសថាពួកយុវជននិងពួកចាស់ប្រជាជនជាច្រើនបានទៅនៅគ្រប់ភូមិភាគបានបញ្ចូលឈ្មោះខ្ញុំទៅក្នុងសេចក្តីសារភាពរបស់ពួកគេដែរបកជាទីគោរពនិងជាទីស្នេហាមុននឹងត្រូវជាប់គុកខ្ញុំគ្មានភ័យអ្វីថាបកចាប់ខ្លួនខ្ញុំដោយសារមានរឿងតាក់ទងជាមួយនឹងអំពើក្បត់នៃក្រុមផ្សេងក្នុងឋានៈជាខ្សែរយៈយួន CIA ឬ KCB នោះឡើយពីព្រោះខ្ញុំមិនដែលមានគោលបំណងក្បត់នឹងបកបន្តិចបន្តួចសោះឡើយខ្ញុំសូមស្បត់មនុស្សក្បត់ទាំងអស់ដែលខ្ញុំធ្លាប់ស្គាល់ហើយជាមួយអ្នកទាំងនោះដែលខ្ញុំធ្លាប់ធ្វើការតាក់ទងក៏មិនដែលនិយាយប្រាប់ពីអំពើក្បត់ដែរដំបូងនៅពេលដែលមិត្តភ័ក្តិរបស់យើងចូលមករកខ្ញុំមិនដែលនឹកគិតថាគេមករកចាប់រូបខ្ញុំនោះទេខ្ញុំជឿថាគឺពួកគេសុទ្ធតែជាបងប្អូនជនរួមជាតិឯងជាពួកមនុស្សដែលខ្ញុំធ្លាប់ស្គាល់ប៉ុណ្ណោះហើយពួកគេបានចាប់ក្រសោបខ្ញុំដើម្បីអប់រំប៉ុន្តែនៅពេលដែលពួកគេរឹតបន្តឹងការអប់របស់គេហើយនៅពេលដែលខ្ញុំចាប់ផ្ដើមរើបំរាស់មិត្តយើងបាននិយាយប្រាប់ខ្ញុំឲ្យនៅស្ងៀមកុំកម្រើកពួកគេយកខ្នោះមកដាក់ដៃខ្ញុំហើយគ្របភ្នែកខ្ញុំដោយក្រណាត់មួយបន្ទះទៀតខ្ញុំមានសេចក្តីភ័យខ្លាចដូចជាស្លាប់ស្រេចទៅហើយតាំងតែពីការជាប់ឃុំរបស់ខ្ញុំមើលឃើញច្រកតែមួយគត់សម្រាប់ខ្ញុំច្បាស់ជាត្រូវស្លាប់ពីព្រោះខ្ញុំធ្លាប់ដឹងពីប្រតិកម្មរបស់បកចំពោះរូបខ្ញុំដឹងពីការផ្អែកលើវិធានការចុងក្រោយផ្សេងជាស្រេចខ្ញុំទូមានខ្លួនឯងថាខ្ញុំត្រូវតែរក្សាសុខភាពមិនឲ្យមានអ្វីមកប៉ះពាល់ឡើយដើម្បីអាចសោកស្រង់ស្រាវជ្រាវរកឲ្យឃើញនៅបញ្ហាដែលនាំឲ្យមានការចាប់ខ្លួនខ្ញុំដោយផ្នែកសន្តិសុខនេះបកជាទីគោរពនិងជាទីស្នេហាបណ្ដាមេដឹកនាំបកជាទីគោរពនិងជាទីស្នេហាខ្ញុំសូមសំណូមពរឲ្យបកបណ្ដាសមិទ្ធជាទីគោរពនិងជាទីស្នេហាមានសេចក្តីអាណិតអាសូរចំពោះរូបខ្ញុំផងខ្ញុំសូមទទូចអង្គបបកមេត្តាបង្ហាញផ្លូវសេចក្តីអាណិតប្រណីចំពោះកូនរបស់ខ្ញុំនិងជីវិតរបស់ពួកវាឲ្យរស់នៅផងពីព្រោះខ្ញុំជាសាច់ជាឈាមពិតប្រាកដរបស់បក